ឈុតនេះស្មើគ្នាណាហើយសខ្មៅឲ្យប្រហាក់ប្រហែលគ្នាណាបាទអញ្ចឹងបច្ចៈតិចមិនមានតែមួយឈុតទេមានច្រើនឈុតបាទខ្ញុំថតវគ្គមុនមុនណាបាទអានេះឲ្យសឲ្យខ្មៅប្រហាក់ប្រហែលគ្នាទេបាទឈុតមុននោះសខ្ពស់ជាងហើយខ្មៅខ្ពស់ជាងនៅបាទនៅបាទនៅស្អាតណាខ្មៅឲ្យនឹងសប្រហាក់ប្រហែលគ្នាទេបាទហើយកតុលគេរៀងគេស្អាតស្អាតណាបាទបងប្អូនចង់ចង់បានមេ2ចង់បានមេ3ចង់បានមេ4ហ្នឹងមានស្រាប់បងប្អូនណាបាទដូចក្នុងវីដេអូហ្នឹងបងប្អូនចាំទៅបងប្អូនតាមម្ដង